សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះយើងមានមុខម្ហូបឆាគ្រឿងកោះមាន់បង្ហាញលោកអ្នកគ្រឿងផ្សំមានកោះមាន់ម្ទេសប្លោកខ្ទឹមសចិញ្ច្រាំស្ករសអំបិលប៊ីចេងគ្រឿងបុកម្ទេសប្លោកចិញ្ច្រាំរះព្រៅនិងប្រេងឆាដំបូងយើងដាក់ខ្ទះឲ្យក្តៅចាក់ប្រេងឆាចូលបន្ទាប់មកយើងដាក់ខ្ទឹមសចិញ្ច្រាំចូលយើងបំពងខ្ទឹមសឲ្យក្រហមឈ្ងុយបន្ទាប់មកយើងដាក់គ្រឿងចូលមានគ្រឿងបុកនិងម្ទេសឆ្អើរគ្រឿងចិញ្ច្រាំចូលដាក់ស្ករសអំបិលប៊ីចេងចូលយើងធ្វើការកូរគ្រឿងឲ្យឈ្ងុយឲ្យក្រហមល្អចាយើងឆាត្រឡប់ចុះត្រឡប់ឡើងបន្ទាប់មកយើងយកកោះមាន់ចាដាក់ចូលក្នុងគ្រឿងរបស់យើងឆាកោះមាន់និងគ្រឿងរបស់យើងនឹងឲ្យចូលជាតិគ្នាបានល្អយើងធ្វើការឆាកោះមាន់ឲ្យឆ្អិនបានល្អទើបបើយើងដាក់បន្លែតាមក្រោយពេលកោះមាន់ឆ្អិនបានល្អហើយយើងចាប់ផ្ដើមដាក់ម្ទេសប្លោកចូលយើងធ្វើការឆាម្ទេសប្លោកនិងគ្រឿងជាមួយនឹងសាច់របស់យើងរហូតទាល់តែម្ទេសប្លោករបស់យើងឆ្អិនល្អពេលម្ទេសប្លោកឆ្អិនហើយយើងចាប់ផ្ដើមដាក់ស្លឹកម្រះព្រៅចូលយើងឆាត្រឡប់ស្លឹកម្រះព្រៅឲ្យស្លុកបន្តិចជាការស្រេចនៅពេលនេះមុខម្ហូបឆាគ្រឿងកោះមាន់បានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ